这首歌送给失意的你。បាទច្បាស់សូមអនុញ្ញាតគ្រប់នឹងជម្រាបសួរក៏ដូចជាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទជួបជាមួយខ្ញុំបាទនៅតម្រុយឆ្នោតថ្ងៃនេះបងប្អូនទាំងអស់គ្នាអូខេហើយមុននឹងដល់តម្រុយឆ្នោតថ្ងៃនេះហ្នឹងគឺយើងក៏លេចមកមើលលទ្ធផលដែលចេញការពីម្សិលមិញតិចហើយបងប្អូនទាំងអស់គ្នាដែលបានឃើញវីដេអូនេះហើយអ្នកដែលមិនទាន់បានជួយចុច Subscribe បាទជួយចុច Subscribe ម្នាក់មួយផងដើម្បីទទួលបានរាល់វីដេអូរបស់ខ្ញុំបាទជារៀងរាល់ថ្ងៃបាទអូខេនេះគឺជាលទ្ធផលដែលចេញការពីម្សិលមិញបាទប៉ុស A គឺចេញ88 630បាទប៉ុស B គឺ33បាទ890ប៉ុស C គឺ9គុតបាទ338ប៉ុសចុងក្រោយគេគឺ30គុតបាទលេខធំគឺ389បាទនឹងគឺជាលទ្ធផលដែលចេញការពីម្សិលមិញបងប្អូនទាំងគ្នាអូខេហើយម្សិលមិញលេខដែលខ្ញុំឲ្យហ្នឹងគឺដូចជាខ្ញុំឲ្យខ្ទង់40ខ្ទង់60និងខ្ទង់8បាទអញ្ចឹងគឺយើងអត់បានចូលទេការពីម្សិលមិញយើងស៊ីអស់បាទគឺខ្ទង់8នេះខ្ញុំឲ្យBD បាទវាចេញប៉ុស A វាចេញ88ស្ដាយបាទហើយឲ្យ86បាទអញ្ចឹងគឺឡើងដល់2លេខបានត្រូវបាទអូខេហ្នឹងហើយការពីម្សិលមិញយើងមានតែប៉ុណ្្នឹងទេហើយលេខរងលេខអីយើងក៏មិនឃើញដូចជាត្រូវស្អីដែរស៊ីខ្ទេចទីខ្ទឹមពងជាតិខ្លាញ់បងប្អូនទាំងគ្នាបាទឥឡូវយើងកុំអូកាឡាវៃឆ្ងាយយូរបាទយើងមើលតាម Facebook ខ្ញុំបាទមួយសិនមុននឹងដល់តម្រុយបាទនេះជា Facebook របស់ខ្ញុំផ្ទាល់ឈ្មោះតម្រុយដកឃ្លីវៀតណាមបងប្អូនណាបាទ Facebook របស់ខ្ញុំមានតែមួយហ្នឹងទេបាទអូខេឥឡូវយើងកុំខាត់ពេលវេលាយូរយើងមកមើលតម្រុយជាមួយខ្ញុំបាទទាំងអស់គ្នាបាទនេះគឺជាតម្រុយឆ្នោតថ្ងៃនេះសម្រាប់ម៉ោង 4:30 ល្ងាចថ្ងៃទី 8 ខែ 6 ឆ្នាំ 2021 បាទហើយពេលវេលាខ្ញុំបាទធ្វើតម្រុយគឺម៉ោង 8 បាទ54នាទីអូខេតម្រុយនេះបងប្អូនទាំងគ្នាបានឃើញគឺយើងមានប៉ុណ្ណឹងមានលេខរងលេខអូសលេខពិសេសនិង3លេខបាទអញ្ចឹងគឺយើងមានតែប៉ុណ្្នឹងទេអញ្ចឹងបងប្អូនអ្នកដែលគាត់តែតែងឆាតមកសុំអញ្ចឹងខ្ញុំអត់មានលេខអីក្រៅពីក្នុងវីដេអូហ្នឹងទេបងប្អូនទាំងគ្នាពេញចិត្តនៅក្នុងវីដេអូហ្នឹងក៏អាចជ្រើសរើសយកទៅផ្សងសំណាងលេខបានបងប្អូនណាបាទអញ្ចឹងគឺខ្ញុំបាទមានតែតម្រុយនៅក្នុងហ្នឹងបាទអញ្ចឹងគឺបងប្អូនទាំងគ្នាកុំឆាតមកសុំអីចាំថ្ងៃណាខ្ញុំប្រាប់ថាមានលេខល្អឬក៏លេខ VIP អីចាំឆាតមកបាទហើយបងប្អូនទាំងអស់គ្នាឆាតមកក៏ខ្ញុំអត់ដឹងតែត្រូវឲ្យអីដែរបងប្អូនទាំងគ្នាបាទអូខេថ្ងៃនេះដែរគឺក៏មិនមានសុបិនអីនិយាយដែរបាទក្រោកមកគឺវាអត់សូវចាំទេបាទអញ្ចឹងចាំថ្ងៃណាខ្ញុំចាំបាទចាំថ្ងៃណាខ្ញុំចាំបានចាំច្បាស់អីចឹងទៅខ្ញុំនឹងយកមកនិយាយចែកជូនពុកម៉ែបងប្អូនទាំងគ្នាតែម្ដងបាទអញ្ចឹងយើងមានតែតម្រុយយើងមើលតម្រុយសិនទៅបាទហើយតម្រុយបងប្អូនទាំងគ្នាបានឃើញគឺយើងមានលេខរងបាទលេខអូសលេខផ្សេងនិង3លេខដូចខ្ញុំបាននិយាយពីដើមមកអញ្ចឹងគឺលេខរងយើងដំបូងគេបាទគឺ81 13បាទ77 63 25និង94បាទលេខនេះគឺជាលេខរងទេបងប្អូនទាំងគ្នាបាទលេខរងគឺវាច្រើនបាទអញ្ចឹងលេខរងនេះបងប្អូនទាំងគ្នាស្រឡាញ់ខ្ទង់មួយណាបាទហើយស្រឡាញ់លេខមួយណាបាទអាចជ្រើសរើសមួយខ្ទង់ឬក៏2លេខ3លេខអីចឹងទៅបាទយកទៅផ្សងសំណាងអូខេបងប្អូនទាំងគ្នាហើយលេខអូសខ្ទង់វិញអូសខ្ទង់ប៉ុស A គឺយើងអូសខ្ទង់20បាទហើយ BD គឺយើងអូស0និងអូស9បាទអញ្ចឹងគឺយើងមាន3ខ្ទង់ហ្នឹងសម្រាប់អូសខ្ទង់បាទអញ្ចឹងពី3ខ្ទង់ហ្នឹងវាជួនកាលវាអាចច្រាស់ប៉ុសគ្នាបាទជួនកាលខ្ញុំឲ្យអូសខ្ទង់20ប៉ុស A អញ្ចឹងទៅបាទជួនកាលចេញប៉ុស C បាទជួនកាលទៅចេញប៉ុស B អីចឹងទៅបាទអានេះក៏ដូចគ្នាដែរខ្ទង់0ខ្ទង់9នេះបាទជួនកាលទៅចេញ A អីឆ្កុយទៅបងប្អូនណាបាទអូខេបងប្អូនតើគ្នាឲ្យលេខអូបជាប៉ុសស្រេចបាទប៉ុស A អូ20 0 BD បាទនិង9បាទBD ហ្នឹងគឺ9និង0បាទហើយចំណែកលេខពិសេសគឺយើងមាន3គ្រាប់គឺមាន94 0បន្តានិង29មិញខ្ញុំច្រឡំដាក់44បងប្អូនតើប្រយ័ត្នបាទ44ហ្នឹងច្រឡំដាក់មិញបាទតិចលោវាចេញ44អីចឹងបាទអូខេហើយលេខពិសេសគឺយើង3លេខគឺយើងលេខគ្រាប់ប៉ុសបាទនេះ3លេខគឺយើងលេខគ្រាប់ប៉ុសមាន8 29បាទ444 067និង866គុណបាយតម្រុយរបស់ខ្ញុំក៏ដូចជាមានច្រើនទេសម្រាប់ថ្ងៃនេះបាទមិនមានជាយូរប្រហែលទេបាទមានតែប្រហែល2 3នាទីហ្នឹងឯងបងប្អូនទាំងគ្នាកុំភ្លេចទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់បាទដើម្បីផ្ដល់ជាកម្លាំងទឹកចិត្តឬក៏បងប្អូនទាំងអស់គ្នាខមមិនពាក្យល្អពាក្យហេង108បាទពាក្យជំរាបសួរបាទអរគុណឬក៏អ្វីដែលបងប្អូនទាំងគ្នាពេញចិត្តនៅក្នុងខមមិននៅក្នុងនេះដើម្បីឲ្យបងប្អូនអតិថិជនគាត់បានមើលផងឬក៏ផ្ដល់ជាកម្លាំងទឹកចិត្តឲ្យខ្ញុំបាទបានធ្វើវីដេអូបាទមានកម្លាំងទឹកចិត្តកាន់តែខ្លាំងធ្វើវីដេអូចែកជូនពុកម៉ែបងប្អូនទាំងគ្នាផងដែរហើយមួយទៀតបើសិនជាខ្ញុំបាទធ្វើទៅបាទមានការលលកខ្វះខាតបាទខុសឬក៏ត្រូវក៏សូមអធិស្ឋានពីព្រោះអីលេខទាំងអស់នោះវាគ្រាន់តែជាតម្រុយបាទខ្ញុំបាទមិនមែនច្បាស់អី 100% ហើយខ្ញុំបាទក៏មិនមានធីមបាទគ្រូឆ្នោតគ្រូអីដែរបាទខ្ញុំមានតែម្នាក់ឯងបាទហើយក៏គ្មានទៅលុយទៅទិញអីលេខពីវៀតណាមពីវៀតអីហើយក៏មិនស្គាល់វៀតណាមហើយក៏មិនចេះអីវៀតណាមអីដែរបងប្អូនតោះគ្នាបាទអញ្ចឹងបើសិនជាបងប្អូនតោះគ្នាមិនពេញចិត្តតម្រុយរបស់ច្បាស់មានលោកគ្រូជាច្រើនបាទនៅក្នុង YouTube បាទមានលោកគ្រូពីរួមទៅច្រើនមែនតើបាទមានទាំងស្អីគេសัตว์អវងសัตว์អីនិយាយលេខនិយាយអីអាហ្នឹងក៏មានបាទអញ្ចឹងគឺស្រាប់បាទអាច
tập mơ video bộ quạt ban bộ ấy quạt lấy quạt có lỏ đài bà chẳng cứ quạt miên chi sớm chất miên chia lệ lụa lệ ấy chẳng từ bà sạp nhóm cứ con tại chạy lấy chôn bộ mà một tao này free thế cả chôn ca có trâu chôn ca có si bà chôn ca cả ốc tung bà trâu tới chôn ca tới có bà si pi bên ngay chẳng tới chôn ca có trâu pi bên ngay ấy bên tư bằng con mong một tao này bà chẳng cứ việc mình tiền đây bộ ấy lấy về class dân sẽ lại như lấy nít vì ở tránh mình chạy lấy nó ấy chẳng từ bà ok mình tập đăng tay hay chỉ trong coi có con là tất chân một tàu thì mình tên là tay là control là tay để chui like để chui subscribe nở rồi channel box man còn đôi chỉ rồi video box man có sôm chun po và một tàu này chụp bật tay sự sốc sự dầm đan hay nâng roxy tụt tìm miền ba mình liệp mình chơi miền sấy hay nâng song lên nè bà trả lên na có sôm một tàu này tới group này tạm đòn có sôm group nâng chụp liệp liền bye bye